ជំរាបសួរលោកគ្រូអ្នកគ្រូនិងសិស្សស្ដីទៅកម្មរំថាទាំងអស់គ្នានិងខ្ញុំឈ្មោះហេងច័ន្ទបញ្ញាពេជ្រមកពីក្រុមទី2ឡើងមកធ្វើការបកស្រាយទៅលើលំហាត់ដែលគេឲ្យកំណត់តួទីអិនដែលជួយខាងក្រោមដែលស្វីតអានបើយើងមាន 4 5 7 10 14 ចុចចុចដែលយើងដឹងហើយថាស្វីតអានបើយើងនេះវាមិនជាស្វីតដល់ 4 ឬក៏ស្វីតធំនេះមានទេអញ្ចឹងយើងតាំងបេអិនជា ផលសងសម្រាប់ទី1នេះស្វីតអានយើងអញ្ចឹងដែរបេអិនរបស់យើងគឺយើងយកព្រាមដក 1 បើដកព្រាមបាន 2 ដប់ដកបាន 3 ដប់ 4 ដកបាន 4 ចុចចុចហើយនឹងគេថាស្វីតបេអិនជាស្វីតដល់ 4 អញ្ចឹងយើងដឹងថាមួយពីរបីបួននេះគឺវាគឺជាស្វីតដល់ 4អញ្ចឹងយើងដឹងថាស្វីតបេអិនយើងជាស្វីតដល់ 4 ហើយអញ្ចឹងយើងអនុវត្តតាមរូបមន្តស្វីតដល់ 4 បើយើងមកគឺតាមរូបមន្តបេអិនបើយើងស្មើបេអង បូកឲ្យអិនដកមួយកតាឲ្យដេអញ្ចឹងដោយបេអងរបស់យើងដឹងឲ្យស្មើមួយហើយនឹងដេរបស់យើងគឺស្មើនឹងបេពីរដកបេមួយអញ្ចឹងយើងយកពីរដកមួយទៅបានមួយអញ្ចឹងយើងបានបេអិនរបស់យើងស្មើនឹងមួយបូកឲ្យអិនដកមួយកតាឲ្យមួយអញ្ចឹងមួយនេះទុកមកតដែរហើយយើងគុណមួយនេះចូលទៅក្នុងបំពង់ចុចអីម៉ាអញ្ចឹងយើងបានមួយគុណនឹងអិនបានអិនបានមួយអិនតែមួយនេះយើងបាច់ទៅសេអញ្ចឹងយើងទៅសេតែអិនមកហើយនឹង មួយគុណនឹងដក1បានដក1អញ្ចឹងបូកមួយនឹងដក1យើងសរុបគ្នាអស់ទៅនៅសល់តែអន់ឯងអញ្ចឹងបេអន់របស់យើងស្មើអន់មកឲ្យបេកាវិញគឺស្មើកាអញ្ចឹងយើងបានអអន់របស់យើងស្មើនឹងអអងបូកឲ្យសិចម៉ានៃការស្មើមួយរហូតដល់អន់ដក1នៃបេកាអញ្ចឹងស្មើឲ្យបេអអងរបស់យើងនេះគឺស្មើ4ហើយនឹងអីបេកាវិញនេះគឺស្មើកាអញ្ចឹងយើងបាន4បូកឲ្យសិចម៉ា ចាប់ដើមពីការស្មើមួយរហូតដល់អន់ដក1នៃការអញ្ចឹង4នេះទុកមកតដែរហើយនឹងអាកន្លែងនេះយើងបានមកពីរូបមន្តនេះអញ្ចឹងរូបមន្តការរបស់យើងគឺអន់កតាអន់ដក1លើ2អញ្ចឹងបើសិនជាអន់របស់យើងគឺស្មើអន់ដក1អញ្ចឹងយើងជំនួសអន់ដក1នេះចូលទៅក្នុងអន់របស់យើងមកនោះយើងបានការរបស់យើងស្មើឲ្យអន់ដក1កតាអន់ដក1បូក1អញ្ចឹង ដក1មួយបូក1នេះយើងសរុបគ្នាចោលអស់ទៅវានៅសល់តែអិនទេអញ្ចឹងយើងបានរូបមន្តរបស់យើងគឺការស្មើនឹងអិនដក1គុណនឹងអិនលើ2នេះអញ្ចឹងយើងយកចម្លើយរបស់យើងដែលយើងកណនាសរុបរូបមន្តនេះឃើញហ្នឹងយកមកដាក់ខ្លាញ់ការរបស់យើងហៅឃើញមកអញ្ចឹងយើងបានអអិនរបស់យើងស្មើឲ្យ4បូកឲ្យអិនក្រេដកអិនលើ2អិនក្រេនេះយើងបានមកពីអិនគុណនឹងអិនបានអិនក្រេហើយនឹង អាននេះយើងបានមកពីអានគុណនឹងដកមួយទៅបានដកអានលើ2អញ្ចឹងដូចនេះអាអានរបស់យើងស្មើ4បូកឲ្យអានក្រេដកអានលើ2ការបកស្រាយរបស់ក្រុមទី2របស់អ្នកខ្ញុំឈានមកដល់ទីបញ្ចប់សូមអរគុណលោកគ្រូអ្នកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដាននិងស្ដាប់ការបកស្រាយរបស់ក្រុមនាងខ្ញុំសូមអរគុណ ឲ្យ2ដក 1 ស្មើនឹង 2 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 ស្ម
sơ kê ban a ấn ma nằm a mũi bông nằm xịt mát cá ra phía mũi là hoa đỏ ăn đỏ mũi này bị càng sức ma nằm mũi bông ở xịt mát ca ra phía mũi là hoa đỏ ăn đỏ mũi này pí sợi con ca đòi mùi từ bay ca giống cư giống họ khơi cho thẳng lớn cho nên ma nằm mũi bông nằm xịt mát ca ra phía mũi là hoa đỏ ăn đỏ mũi này pí sợi con ca đòi xịt mát ca ra phía mũi là hoa đỏ ăn đỏ mũi này mùi sống kia ma mũi bông nằm pí con nằm pí sợi con ăn đỏ mũi đòi mũi nên lượt pí đỏ mũi sức đòi mũi cái ta ở ấn đọt mũi sma nằm mũi bụng nằm pí sợi quần ấn đọt nằm pí đọt nằm ấn bụng mũi sma nằm pí sợi quần ấn đọt ẩn chân bệnh ní a ấn sma nằm pí sợi quần ấn đọt ẩn